មកដល់ទៀតហើយសួស្តីបងប្អូនទាំងអស់គ្នាខ្ញុំសន្យាថាពេលខ្ញុំដាំលក្រៃនៅដីខ្ញុំថតឲ្យមើលចាំមើលនេះលក្រៃនេះប្រហែលកាលខ្ញុំបដក្នុងផ្ទះហ្នឹងយូរដែរណាមួយខែនេះព្រោះអត់បានយកមកដាំព្រោះធាតុអាកាសត្រជាក់ពេកថ្ងៃនេះក៏នៅត្រជាក់ថ្ងៃឡើងវាអត់អីប្រហែលលេខបូក20អីចឹងណាពេលយប់ឡើងយប់នេះបូក5អីទេគឺត្រជាក់ខ្លាំងប៉ុន្តែបថយដាំមិញឃើញធាតុអាកាសរៀងល្អបើថ្ងៃហើយនៅក្រៅក្តៅដែរម្ល៉េះហើយចង់បថយដាំសាកមើលហើយយើងរកអីគ្របវាទៅថ្ងៃនេះថ្ងៃច័ន្ទទី26ខែ5មើលចិត្តដាច់ខែមិនយើងយកបានយកមកដាំប៉ុន្តែអត់អីសាកមើលនេះទុកយូរពេកចង់ដុះផ្សិតក្នុងផ្ទះឃើញទេដុះផ្សិតហ្នឹងតែនៅជុំខំប្រឹងរស់ខ្ញុំទៅយកមកដាំមកហើយខែ5ថ្ងៃទី26ថ្ងៃច័ន្ទឆ្នាំ2025ចាប់ផ្ដើមដាំស្លឹកគ្រៃល្ងាចនេះឯងដាំ3ជួរដាំចឹងហើយដាំដៃមិនជាហៀងអត់មានណានោះផ្ទះធ្វើទៅឯងយើងកប់កុំអោយនេះហេកប់គាត់អត់អោយកប់ជ្រៅទេយើងកប់គណៈកប់មករឹសវាឲ្យបាត់រឹសវាទៅកប់រឹសវាឲ្យបាត់ចឹងណាហើយនៅសកលចឹងនៅកូនចឹងទៅដូចឆាប់បែកគុំបើយើងដាក់ជ្រៅពេកងាយបែកគុំឯងហ្នឹងរបៀបដែលខ្ញុំដាំនៅស្រុកនេះហ្នឹងនៅស្រុកយើងខ្ញុំអត់ដឹងដាំមិនទេស្រុកខ្មែរប៉ុន្តែស្រុកនេះដាំចឹងរបៀបខ្ញុំដាំ2-3ឆ្នាំហើយធ្វើម៉េចកាន់កប់ឬវាឲ្យនឹងចឹងនេះចឹងទៅដាំទាំងអស់ហ្នឹងនេះជាប់បើជា1ម៉ោងមកដាំហើយចាំមើលធ្វើតែឯងខ្ញុំធ្វើឲ្យបើជាដាក់ជីបន្តិចហ្នឹងនេះតាមមើលព្រោះដៃខ្ញុំនេះឃើញខ្មៅចឹងតែអត់មានជីទេចាំមើលខ្ញុំចាក់វាមកផើងមើលឬវាដល់ប៉ុណ្ណាច្បាច់វាថ្ងៃនេះថ្ងៃទី20ថ្ងៃច័ន្ទតាមពិតខ្ញុំចេញមកធ្វើការចង់មកដាំលក្រៃមកសូនេះចង់មើលឬវាប៉ុណ្ណានេះឬឡើងពេញដាក់ចឹងខ្ញុំដាក់ដាំហើយហ្នឹងខ្ញុំដាក់ដាំចិត្តគ្នាអញ្ចឹងខ្ញុំអត់ដាក់ដាំមកគុំប្រយខ្ញុំដាក់ដាំមួយចឹងប៉ុន្តែយើងដាក់ច្រើនចឹងដែរដូចជាគុំដែរប៉ុន្តែគុំនេះមើលមានរឹសហើយរឹសល្អណានេះប៉ុណ្ណឹងយើងចាក់ចឹងមកមានដាច់រឹសទេហើយយើងជីកវាដាក់ចឹងមកនេះជីកមកគុំចឹងខ្ញុំជីកដាក់មើលមួយនេះមើលសាដីវាខ្ញុំអត់ចូលចាក់ទឹកទេនេះដីនៅផុសចឹងបើអូនចាក់ទឹកច្រើនវាលួយនេះមើលរឹសនេះឬល្អខ្ញុំដាក់កន្លែងហ្នឹងអញ្ចឹងមើលមួយនេះមើលនេះផើងធំបានរឹសច្រើនអត់នេះអត់សមមានរឹសទេនេះមិនថាអីនេះរឹសគួរសមនៅតៅវែងរឹសនេះបែកកូនខ្លះអត់បែកកូនទេមើលខ្ញុំមើលមួយនេះផើងទូចទេប៉ុន្តែមើលមានរឹសច្រើនអត់ផើងទូច
ឬប៉ុណ្ណឹងមកទុកតិចទៀតទៅខូចនៅក្នុងផ្ទះវាដប់សិតដាក់គ្នាទុកគ្នាឡើងមួយខែហើយខ្ញុំដាក់ចឹងដើមមើលឲ្យមើលមួយនេះ3ខែណាមិនឬតន្តិចនេះតន្តែដាក់ដីច្រើននេះដីវាអញ្ចឹងនេះឬច្រើននេះយើងចាំជីកដីកប់ខ្ញុំចាក់នេះឲ្យមើលមួយទៀតមើលក៏នេះខាងក្រហមមានឬប៉ុណ្ណានេះអូនេះឬល្អគួរសមនេះមើលនេះឬល្អតាខ្ញុំជីកដីជីកដីដើមហ្មងទៅដីចឹងទៅនេះមើលនេះមានឬអត់មើលឬវានេះកប់មួយនេះចង់ដុសផ្សិតខ្ញុំប្រាប់ប៉ុន្តែនៅមានឬចឹងធ្វើមិនកប់ឬវានឹងឲ្យចិត្តហើយទៅគល់វានៅលើចឹងដើម្បីឲ្យវាបែកគុំនេះបាក់ចឹងនេះខ្ញុំចង់ដាក់3ជួរចឹងណាចាមិនឬជាមួយខ្ញុំដាំហើយខ្ញុំឲ្យមើលម្ដងទៀតអស់ខ្ញុំដាំមកអស់ប្រហែលជា1ម៉ោងនេះបានហើយតែមើលយូរខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនយើងថាចេះធម្មតាខ្ញុំសម្បូរកែវក្រហមនេះហើយខ្ញុំចេះដាំកែវក្រហមនេះទៅហើយកែវក្រហមនេះអស់ដីច្រើនតាមពិតអត់ដីច្រើនហើយប៉ុន្តែឬក៏វាបានវែងប៉ុន្តែយើងអាចដាំកូននេះ plastic កូនខាប់វាទូដែលខ្ញុំទិញពេញប៉ោះទិញអីយកមកខ្ញុំចេះទុកអាចដាំនឹងបានដូចគ្នាបដោះដាក់ក្នុងហ្នឹងមានឬបានដូចគ្នាទៅបើអត់មានកែវព្រោះកែវនេះរៀងថ្លៃដែរកែវក្រហមមកយើងទិញបើនេះយើងយកមក free យើងទុកទៅដល់ពេលហើយយើងត្រូវការយើងយកមកដាក់បានដូចគ្នាឬពេញវាដូចគ្នាហើយនេះខ្ញុំបដោះតាមក្រោយហ្នឹងបើបានមកដាំអញ្ចឹងឬឡើងពេញឃើញដូចគ្នាហើយមើលនេះប្រើដីច្រើនមួយនេះប្រើដីច្រើនឃើញនេះប៉ុន្តែឬពេញដូចគ្នាតែអាចដាំបានបើអត់មានកែវក្រហមនឹងដាំនឹងកែវអីក៏បានដែរឲ្យតើមានចោះនេះនេះកុំឲ្យវាជាប់ទឹកអាចប្រហោងនេះអាចចោះបានច្រើនជាងនេះក៏បានដែរ4 5ខ្ញុំចោះតែមួយក៏អត់អីព្រោះខ្ញុំអត់សូវដាក់ទឹកច្រើនទេនេះក៏បានបើអត់ចាំបាច់ទិញកែវដូចខ្ញុំមកអូខេឥឡូវស្លឹកគ្រៃខ្ញុំដាំរួចហើយមិនទាន់ស្រោចទឹកទេតែហើយដូចមិញខាងនេះសល់ពីនោះយកមកដាក់នេះបានមួយជួរហើយកូនចំការខ្ញុំទូចមួយដែរបានមក BC ដែរនេះដាំរួចអស់ហើយចាំខ្ញុំទៅលាយជីយកមកដាក់ជីMiracle Growយកមកដាក់បន្តិចអានេះទុកដាក់គ្របវាយកហ្នឹងប្រេមហ្នឹងខ្ញុំចង់ដាក់ដើមស៊ូនេះមីងភីដូលឲ្យមកដើមមកចាំមើលដាំនៅគៀននេះចាំមើលឡើងទៅដល់លើអត់ដាក់នឹងមកដើមមើលដាក់ឲ្យវាឡើងត្រឹងផ្លែស៊ូខាងអីផ្លែស៊ូចឹងហ៎អត់ដឹងផ្លែស៊ូចឹងខ្ញុំនេះដើមនេះចាំមិនមានដីគោចឹងនេះឬចាក់ឡើងច្រើនហ្នឹងញ៉េហើយឬប៉ុណ្ណឹងហើយបើមិនរស់ទៀតណាមិនបាច់ដាំទៀតទេមិញឲ្យមកថាពូជនឹងល្អមកមិនដឹងបើបានផ្លែគេទុកទៅពូជនេះផ្លែហ្នឹងផ្លែស៊ូជីជ្រៅតិច
đại rửa ấy ok đám nè nó kiểu đám cọp cho đâu nữa đám bên này mình trồng đi chi giờ rau là cây giờ hả mình đã tự liền ngờ thổ liền ngày bốn đã tự liền hết đã tự nó mò gần đầu chân má đã đi tầm mà scoop này ở trong lại chơi này cái cô vỉa ở lì ở trong đó bây giờ dùng cái spray ở trong đã ở châu về để sử dụng nó được chẻ ngọt cho nó này sử dụng nắng crop rồiเราสลักใส่ดำrồi hơi nhưng đại cà phê không ai sạch chỗ hay cà phê từ chuyện đây mồm là cái đó mồm chụp từ chuyện nhưng thầy nênจะขึ้นบ้านพอละđã sẵn đánh đi mau đã cột về từ frame bên chẳng muốn về hết nhầm vô được bao ấy từ cột đi lờ nhẹ bao ạ bao nhiêu đã cột đi lờ làm bay chúng ta để chẹp về trắng rồi có cái đau về trắng tao bật đâm là cái nên người ta sủ đâm mà bật tay nhom mơ tao đôi phục bạ cũng không phần thầy không răng thai về nhưng mà lại đâm cho bán rồi rộng nhiều đâm tỏ thầyยังhọ cho tỏ bây tết đây rồi chập rồi chập ấy bàn chẳng khác những đoạn nâng trò đoạn đi chảnh về nhỏ chứ ai biết đâu tam tình là chân tết ok lâu vừa to pin mà mong coi máu riệp trong crop rồi hái rồi dục lên thì chẹt pê hay crop nâng mà giang cà phê thì chẹt giang tiết cà phê đào pê ngày lên cái đào pê hay dân tầm đam mỏ là cây rồi nè sao con thơ con tê ai là cây mình thầm ở đây đi rồi chắc là dân chẳng sỏi tác dụng bỏ nặng tránh thứ ngày là chẳng đâu nha tôi đang ai mua mà dân ôi vậy đâu rồi hỏi cho tỉnh máu hiện rừng thấy rừng trường tỉnh máu dựng đỏ nặng tránh giờ thì là sản nắng khiêu này là của sản cơm tạc cà phêกับเรานำนั่งเลือกที่มวยได้sản nắng khiêu này cà phê củaเราcó mỗi cái đâu có chẳng khăn này là cây nhộng đam ở miền ấy crop nó đã crop này dục này phải chẹt về crop và hỏi cuộc lấy này nhộng đam trong ngày là o trên kề sản cơm đang lấy nước ban pho là o hồ đi nói trong ngày và ta cho một lúc khăn này đang mấy hồ một lúc cho ra đấy một lúc bị côn tia đang máu mơ mà ok mình ấy đi còn nên thay chui chạy lệch và năng anh năng lực việc nhom đam là cây rồi cho nam thôi chứ anh mà ban phò bị bài tận từ bố nó cứ hiện vào bạ tịch có con bò phôn mình chui tam đán dừng cầm thờ chạy lệch ban khla giờ dương nó Canada nó hiện vào bạ tịch chứ anh đam ấy bầm chân đi ở ban phò lên ở tận ban đam ấy thì ban đam đấy là cây đang anh cô tia khỏi nó màn tin đấy đây khỏi nó tin nữa đam thần nam tin tuổi tục còn
មើលពីខែក្តៅមកទៅធ្វើការវិញមានអីតិចតួចចឹងទៅអង្គុយមើលចឹងទៅស្រោចទឹកចឹងទៅណាយ៉ាមានតែប៉ុណ្ណឹងអរគុណជម្រាបលា